ប៉ុន្តែរឿងមួយដែលចាំបាច់បំផុតគឺដង្ហើមដកចេញចូលរបស់យើងនេះជីវិតទ្រទ្រង់រូបកាយរបស់យើងត្រូវការព្រះអង្គគ្រប់វិនាទីទាំងអស់ដូច្នេះខ្ញុំច្រៀងនៅបទចម្រៀងនេះមានចំណងអត្ថបទថាគ្រប់វិនាទីខ្ញុំត្រូវការព្រះដឹកនាំក្រុមវិញ